្រាអូនស្រួលពេលណាប្រពងឆ្លៃឆានណេះចង់វាយបងបើផឹកធ្វើការចង់ងប់ព្រោះចង់កបចិត្តលោកធំណាក៏ដូចភ្នំមកដល់ផ្ទះចោតបងប្រមឹកយូរយាមម្ដងបងកាពីក្រៃកើតរោគស្ពឹកម៉ែថាបើផឹកសូមកុំអើអុយតែបងមានស្រីអូនអើយកុំភ័យបងមិនមានថ្មីចោលស្រីនៅមេម៉ាណែបងបើលុយអត់ដែលសល់អូនឆ្ងល់បាត់រាល់តែខាកុំមត់ខ្មាស់គេអោមានស្នេហ៍បងយកទៅចាយយកទៅឲ្យស្រីហើយចូលបាគឺ50បាយអូនហើយកុំស្ដាយអស់មួយខែនៅសល់មួយខែយ៉ាថ្ងៃក្រោយមិនកែបើបាត់ប្រាក់ខែសុំម៉ែលេងបងហើយចង់ងប់ព្រោះចង់គប់ចិត្តលោកធំគប់ចិត្តលោកធំទៅប្រពន្ធកូនបាក់គាត់ដូចភ្នំមកដល់ផ្ទះចោតបងប្រមឹកជួយយូរយ៉ាងម្ដងបងកាពីក្រែងកើតរោគស្វិតម៉ែថាបើផឹកសូមកុំអើអុយតែបងមានស្រីអូនអើយកុំភ័យបងមិនមានថ្មីអោយស្រីនៅមេម៉ាកុំមត់ខ្មាស់គេអោមានស្នេហ៍បងយកទៅចាយយកទៅឲ្យស្រីហើយចូលបាគឺ50បាអូនអើយកុំស្ដាយអស់មួយខែនៅសល់មួយខែយ៉ាថ្ងៃក្រោយមិនកែបើបាត់ប្រាក់ខែលែងបងចោលហើយថ្ងៃក្រោយមិនកែបើបាត់ប្រាក់ខែសូមយកប្តីថាពេលរាំវង់បងហៅឆោមយងថាកែវប្រលឹងអូនណាសំឡក់ហើយសើចធ្វើមិនដឹងរួចអូនពឹងបងជឿនទៅផ្ទះជួបប្រុសឆោមឆាយគួសាំបាយណាំសុំបឹងម្ដងឯងកាត់ទេកាត់ខ្មាំងជូនអូនដល់ផ្ទះចាំអូន
ដោយស្ម័គ្រចិត្តរៀមមិនគិតទេសោហុយប្តីអូនមានលុយអូយគាត់រឹងអេចាយូហើយស្មានទុំនេះប៉ាលើប្រពន្ធគេដៃទេហ៊ានលោកអើយតែមិនទៅឲ្យសំប្រោបងឆ្លើយវាហើយអោប្រលឹងចុងសុងរំវងបងហៅឆោមយងថាកែវប្រលឹងអូនសំឡក់ហើយសើចធ្វើមិនដឹងរួចអូនពឹងបងជូនទៅផ្ទះផ្ទះអូនឆ្ងាយជួបប្រឆោមឆាយគួសំវៃណាំសំពឹងបដងឯងកាត់គេកាត់ខ្មាំងជូនកែវដល់ផ្ទះចាំកែវឲ្យលុយដោយស្ម័គ្រចិត្តរៀបមិនណាទេសាអហុយប្តីអូនមានលុយក៏ធ្វើនេះយូរហើយយោយស្មានទុំនេះប៉ះលើប្រពន្ធគេតែចេះហ៊ានលោកអើយតែមិនទៅឲ្យសំបងស្វិតឆ្លើយអូសូមលីហើយអោប្រលឹងចុងសុងចង់ជាប្រុសកំសាន្តThank you.
យវិញThank you.
ិនឲ្យបានខ្លួនគេថ្លៃណាស់ខ្ញុំចេះតែហ៊ានយយយយយពីមុនមួយជីក៏គេអោហើយឥឡូវចាប់ប្រោយមួយមើលពុំពីមុនមួយជីក៏គេអោហើយឥឡូវចាប់ប្រោយមួយមើលពុំយ៉ាងណាឡឡគេយកអស់អ្នកខ្លះកំឡោះបានមកពុនមីម៉ាក្រងក្រាំងបាក់ហួបោះអុយហែតមិនឡងមានគេជួយតាប្រឹងក៏បោះវាជាជួយត្រង់វាឆាប់ជួយមានញីជាមលដេញយយយយយស្រមងចាស់ចាំងថាដានឡងគូហ៊ុននឹងបងកាលគ្មានវ័យស្រមងចាស់ចាំងថាដានឡងគូហ៊ុននឹងបងកាលគ្មានវ័យ